នឹងហើយសួស្តីអ្នកនរគ្នាថ្ងៃនេះម៉ោងថតតាំងពីម៉ោង 6:30 នាទីបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគំដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអរគុណពីខ្ញុំចង់និយាយអ្នកនរគ្នាថាសត្វស្មោចាអានឹងហើយកុំព្រាបនេះញោមឲ្យជាបានមួយអាទិត្យទេណាញោមឲ្យជាបានមួយអាទិត្យហើយអត់មានពណ៌ដូចមេនេះឡើយហើយអត់មានតែមេពណ៌ក្រហមមួយពណ៌សមួយខ្ញុំចង់បានពណ៌សនេះហើយខ្ញុំចង់បានខ្ញុំស្រឡាញ់ពណ៌សខ្ញុំស្រឡាញ់ពណ៌សហើយមានរោមខ្មៅបន្តិចខ្ញុំស្រឡាញ់ពណ៌នឹងជាងគេហើយពណ៌ខ្មៅនឹងស្រឡាញ់ហើយកុំតែវាបានពណ៌ខ្មៅវិញនេះបានពណ៌ខ្មៅហើយបានពណ៌ខ្មៅហើយលេនេះទៀតពណ៌ខ្មៅលេសអស់កូនស្អាតដែរកូនតែដូចថាអត់ស្រចង់បានច្រើនណាពណ៌ខ្មៅខ្ញុំចង់បានពណ៌សច្រើនទៀតតែតែខ្ញុំមិនដឹងខ្ញុំនិយាយពួកអីវាខាតមកចឹងហ្នឹងហើយឥឡូវហ្នឹងកើតមកបានតែមួយទេតែមួយទៀតគឺនេះងាប់ដោយសារតែងាប់ទាំងក្នុងវាទុំបន្តិចហ៎វាដូចថាពងបានប្រហែលថ្ងៃចឹងហើយពងវាធ្លាក់ហ៎ពងវាធ្លាក់ពីលើនេះទៅហើយក៏តែទៅសាយកូនហើយគឺងាប់ទៅជួយពងមួយហើយហើយនេះគឺកូនមិនញោមបានប្រហែលជាមាត្រីហើយគឺកាត់ទៅតាមពួកដែលខ្ញុំថតមុនមុននេះទេកាត់ទៅតាមពួករោមសច្រើនកន្លែងនេះកន្លែងគឺមានសច្រើនហើយកន្លែងកន្ទុយវាហ្នឹងអាកន្ទុយក៏សច្រើនដែរហើយអាពីលើកន្ទុយហ្នឹងក៏សច្រើនដែរហើយរោមស្លាប់ស2 3សសៃមកជាស2 3សសៃគឺនៅតែដូចស្អាតដែរកូនដែរអត់ចង់បានច្រើនអ្នកខ្ញុំហើយណាមួយពេលណាគេគួរដឹងអីហើយអត់ទៅទេខ្លួនកំពុងទៅឃ្លានហើយចង់មកឲ្យខ្ញុំពេញពីមកខ្ញុំបកកាត់ទីដៃហើយវារោពងទៀតហើយអ្នកគ្នាប្រហែលជាប្រហែលថ្ងៃហ្នឹងក៏ស្អាតតែពងពងមកព្រួយអាចឈ្មោះនឹងជន់ហើយហ្នឹងខ្ញុំពិបាកមែនទែនអាឈ្មោះហ្នឹងគាត់ដល់ពីកូនខ្លួនឯងអាកូនខ្លួនឯងតែមិនទូចក៏ជន់ដែរហ្នឹងហើយអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងហើយអរគុណដល់ការទស្សនាវីដេអូមានតែហើយការចុច Subscribe ឬការចុច Channel របស់ខ្ញុំហើយអរគុណច្រើនមែនទែនចាំជួបគ្នានៅវីដេអូក្រោយហើយខ្ញុំនឹងធ្វើវីដេអូ